in recognition of his courageous reporting on human trafficking for the សាស្ត្រាចារ្យលោកវ៉ាន់ចាន់ឡូតមានប្រសាសន៍នៅក្នុងវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីនៅថ្ងៃទី4ខែតុលាថាលោកមិចតារាបង្ហោះរូបថតប្រៀបធៀបភ្នំនៅខេត្តព្រៃវែងមិនមែនជាអំពើខុសច្បាប់ទេពីព្រោះជាសិទ្ធិបញ្ចេញមតិរបស់ប្រជាពលរដ្ឋដោយស្របច្បាប់លោកចាត់ទុកការចាប់ខ្លួនអ្នកសារព័ត៌មានរូបនេះថាជាការសងសឹកដោយសាររដ្ឋាភិបាលក្រុងភ្នំពេញមិនពេញចិត្តនឹងលោកដែលមិនចោះចូលជាមួយបកកាន់អំណាចហើយបន្តរិះគន់ភាពអសកម្មរបស់រដ្ឋាភិបាលបើគេចាត់ទុកអានេះត្រឹមតែជាការសំដាយមតិឯងពលរដ្ឋសំដាយមតិខុសយ៉ាងសំអុយបំផុតគឺថាគេឲ្យពលរដ្ឋសំទោសទេប៉ុន្តែបើថាជាមតិជាថាតែបើគេអត់ទៅខ្វល់ទេបាទគេអត់ទៅខ្វល់ទេបាទអញ្ចឹងហ្នឹងទី1ទី2បើអាចចោទប្រកាន់គាត់គឺត្រូវតែរោផោះតាមឲ្យឃើញដូចខ្ញុំរោឲ្យឃើញការខូចខាតដែលសង្គមទទួលរងហ្នឹងអាហ្នឹងគឺរោឲ្យឃើញអាហ្នឹងទៅចោទប្រកាន់បានបើអត់រោឲ្យឃើញអាការខូចខាតហ្នឹងទេគឺត្រូវតែទម្លាក់ចោលការចោទប្រកាន់ហ្នឹងបាទប្រតិកម្មរបស់អ្នកច្បាប់នេះធ្វើឡើងបន្ទាប់ពីសាលាដំបងរាជធានីភ្នំពេញកាលពីថ្ងៃទី1ខែតុលាបានចោទប្រកាន់លោកមិចតារាពីបទញុះញង់ឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមរឿងបង្ហោះរូបភាពពីសន្លឹកនៅលើ Facebook របស់លោកវិទ្យុអាស៊ីសេរីមិនអាចតាក់ទងប្រធានអង្គភាពអ្នកនាំពាក្យរដ្ឋាភិបាលលោកប៉ែនម៉ូណាដើម្បីសូមអត្ថាធិប្បាយជុំវិញរឿងនេះបានទេនៅថ្ងៃទី4ខែតុលាប៉ុន្តែលោកប៉ែនម៉ូណាបានបង្ហោះសារនៅលើ Facebook របស់លោកដោយរិះគន់អង្គការសង្គមស៊ីវិលមួយក្រុមថាមិនបានចូលរួមចំណែកប្រយុទ្ធប្រឆាំងព័ត៌មានក្លែងក្លាយដែលមានចរិតញុះញង់បង្កឲ្យមានផលប៉ះពាល់ដល់សន្តិសុខសង្គមហើយលោកបញ្ជាក់ថាការចាប់ខ្លួនអ្នកសារព័ត៌មាននេះជាការអនុវត្តច្បាប់លោកមិចតារាត្រូវបានមន្ត្រីកងរាជអាវុធហត្ថចាប់ខ្លួនក្នុងពេលលោកឈប់នៅបញ្ជាបង់ប្រាក់នៅលើផ្លូវលបឿនលឿននៅស្រុកស្រែអំបិលខេត្តកោះកុងកាលពីថ្ងៃទី30ខែកញ្ញានឹងបានបញ្ជូនទៅឃុំខ្លួននៅពន្ធនាគារខេត្តកណ្ដាលកាលពីថ្ងៃទី1ខែតុលាយើងអាចនិយាយថាឈរនៅលើគោលការណ៍ប្រជាធិបតេយ្យជុំវិញរឿងនេះប្រធានសម្ព័ន្ធអ្នកសារព័ត៌មានកម្ពុជាលោកណូវីមានប្រសាសន៍ថាការចាប់ខ្លួនលោកមិចតារាជារឿងមិនអាចទទួលយកបានឡើយហើយជាការធ្វើឲ្យបាត់បង់ធនធានអ្នកសារព័ត៌មានឯករាជ្យដែលប្រកាន់ខ្ជាប់វិជ្ជាជីវៈដោយស្របតាមច្បាប់សារព័ត៌មានច្រើនជាងហើយជាពិសេសទៅដល់អ្នកសារព័ត៌មានដែលគាត់លះបង់នៅសន្តិសុខផ្ទាល់ខ្លួនសុវត្ថិភាពផ្ទាល់ខ្លួនហ៊ានប្រឈមជាមួយនឹងឈ្មួញជួញដូរមនុស្សបាទឈ្មួញដែលបោកបញ្ឆោតតាមប្រព័ន្ធអនឡាញហើយគាត់បានចូលរួមធ្វើសេចក្តីរាយការណ៍ដែលជាប្រយោជន៍ទៅដល់អាជ្ញាធរទៅដល់សមត្ថកិច្ចរបស់រាជរដ្ឋាភិបាលកន្លងមកខ្ញុំគិតថារឿងទាំងអស់នេះវាគប់បីគួរតែពិនិត្យមើលឡើងវិញហើយអាជ្ញាធរគប់បីទម្លាក់ចោលនៅការចោទប្រកាន់ទាំងអស់ហ្នឹងបាទលោកមិចតារាធ្លាប់ជាអ្នកសារព័ត៌មាននៅស្ថាប័នព័ត៌មានឯករាជ្យមួយចំនួនដូចជាសារព័ត៌មាន The Cambodia Daily សារព័ត៌មានភ្នំពេញប៉ុស្តិ៍និងវិទ្យុសំឡេងប្រជាធិបតេយ្យ VOD កន្លងមកលោកធ្លាប់សរសេរអត្ថបទព័ត៌មានអំពីបញ្ហាអំពើពុករលួយការបំផ្លាញបរិស្ថាននិងការជួញដូរមនុស្សនៅទូទាំងប្រទេសហើយក៏តែងជំរុញឲ្យអាជ្ញាធរទទួលខុសត្រូវនិងផ្ដល់យុត្តិធម៌ភ្លាមៗក្រោយការចាប់ខ្លួនលោកមិចតារាស្ថានទូតប្រទេសប្រជាធិបតេយ្យលោកខាងលិចនឹងអង្គការសង្គមស៊ីវិលជាតិនិងអន្តរជាតិប្រមាណ50ស្ថាប័នបានថ្កោលទោសរដ្ឋាភិបាលលោកហ៊ុនម៉ាណែតថាជាការបំផិតបំភ័យបំបិទមាត់អ្នករិះគន់រដ្ឋាភិបាលនឹងទាមទារឲ្យរដ្ឋាភិបាលដោះលែងអ្នកសារព័ត៌មានរូបនេះជាបន្ទាន់ Also flying to Cambodia to do this kind of scamming
Why? So this is we need to answer the question why they បាទហុំចម្រើនវត្តឈុអាស៊ីសេរីពីរដ្ឋធានី Washington